បងប្អូនដែលសួរថាម៉ាស៊ីនពិនិត្យសុខភាពហ្នឹងគឺដំណើរការអាចចាប់ពីថ្ងៃ8ខែ10ឡើងហើយចំពោះតម្លៃគឺអាចតិចជាង100ដុល្លារដោយសារតែយើងមានបញ្ចុះតម្លៃ50%សម្រាប់អ្នក scan ក្នុង3ខែដំបូងហ្នឹងគឺយើងចុះ50%ដើម្បីឲ្យបងប្អូនអាច scan បានចំនួនច្រើនតាមដែលអាចធ្វើទៅបានហើយបងប្អូនកុំអាលតន់គិតថាមក scan ភ្លាមដោយសារបងប្អូនអាចស្ដាប់ខ្ញុំនិយាយចាប់ពីប្រវត្តិរឿងម៉ាស៊ីនហ្នឹងរហូតដល់ម៉ាស៊ីនហ្នឹងមើលបានអីខ្លះខ្ញុំនឹងចេញបន្តបន្ទាប់អញ្ចឹងបងប្អូនកុំឆាប់ជឿខ្ញុំពេកពេលដែលខ្ញុំគ្រាន់តែចេញទៅបងប្អូនខ្លះchat មកណាត់ខ្ញុំឡើងចិត្ត10នាក់អីតែខ្ញុំអត់ទាន់ចេញធ្វើសេវាកម្មបងប្អូនកុំទាន់ជឿខ្ញុំពេកចាំខ្ញុំនិយាយលម្អិតពីប្រវត្តិពីការ scan ពីការពិនិត្យបានអីខ្លះហើយករណីអីដែលត្រូវហាមគាត់ក្នុងការ scan ឬក៏មានបញ្ហាអីដែលគេមិនអាច scan បានអាចលទ្ធផលវាលំអៀងឬមួយអីខ្ញុំនឹងជូនដំណឹងប្រាប់ហើយសរីរាង្គមួយមួយតើគាត់វិភាគឃើញបញ្ហាអីខ្លះខ្ញុំនឹងលើកយកមួយមួយមកឲ្យបងប្អូនស្ដាប់ដើម្បីពិចារណាថាតើគួរមក scan អត់ណាអញ្ចឹងកុំជឿខ្ញុំកុំជឿខ្ញុំសុទ្ធ100%គាត់តែខ្ញុំខុសភ្លាមបងប្អូនចង់មកមើលភ្លាមកុំជឿខ្ញុំដល់ថ្នាក់ហ្នឹងពេកបងប្អូនគាត់តែខ្ញុំនឹងព្យាយាមឲ្យបងប្អូនដឹងពាក់ព័ន្ធនឹងម៉ាស៊ីនឲ្យច្បាស់មុនបងប្អូនមកធ្វើសេវាកម្មខ្ញុំអត់ចង់និយាយអ្វីដែលវាឲ្យបងប្អូនគាត់និយាយភ្លាមជឿខ្ញុំភ្លាមខ្ញុំដឹងថាបងប្អូនជឿលើខ្ញុំជាពេទ្យទេតែស្ដាប់ពីដើមរហូតដល់ចប់សិនចាំសួរតម្លៃចាំបងប្អូនមកធ្វើការ scan ទៅអត់ខកចិត្តទេអញ្ចឹងចាំខ្ញុំនិយាយចេញបន្តបន្តវីដេអូឲ្យបងប្អូនស្ដាប់សិនអរគុណ។